អ្នកសន្តិសុខជាតិទីមេត្រីព័ត៌មានអន្តរជាតិចេបន្តទៅទៀតនេះគឺពាក់ព័ន្ធតែនឹងរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីអញ្ជើញក្រុមអង្ការប្រដាប់អาวุธជនជាតិភៀតិចមួយចំនួនលើកឡើងតែក្រុមដែលត្រូវបានចាត់តុកថាគឺជាភេរវករឲ្យមកចោះរួមនៅក្នុងតកចោះចាស់ស្វែងរកសន្តិភាពនៅក្នុងឱកាសនៃទិវាជាតិមួយដែលនឹងមកដល់នៅថ្ងៃសៅរ៍ទី12ខែកុម្ភៈនេះ រដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីអញ្ជើញក្រុមអង្គការប្រដាប់អាវុធជនជាតិភៀតេកមួយចំនួនលើកឡើងតែក្រុមដែលត្រូវបានចាត់ទុកថាជាភេរវករឲ្យមកចូលរួមក្នុងតុចចារស្វែងរកសន្តិភាពនៅក្នុងឱកាសនយោបាយជាតិមួយដែលនឹងមកដល់នៅថ្ងៃសៅរ៍ទី12ខែកុម្ភៈនេះបតាមការជិមសាយដោយសារព័ត៌មានមីយ៉ាន់ម៉ា Irrawaddy ដែលត្រូវបានដកស្រង់នៅព្រឹកថ្ងៃពុធទី9ខែកុម្ភៈឆ្នាំ2022ក ਾਮ ពាវេនីវឲ្យក្រុមប្រដាប់អាវុធខាងលើនេះជា មកកាន់ទុកចោលចាគ្នាត្រូវបានគេមកឃើញថាគឺជាកិច្ចខិតខំប្រឹងប្រែងមួយនៃរបបយោធាមីយ៉ាន់ម៉ាដឹកនាំដោយលោកមីនអងឡាំងដើម្បីគ្រប់គ្រងប្រទេសនេះឲ្យបានពេញលេងតាមរយៈការសម្រុះសម្រួលជាមួយក្រុមប្រដាប់អវុធធំធំក្រៅពីការធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអង្សានស៊ូជីចេញពីអំណាចកាលពីជាងមួយឆ្នាំមុនកាលពីថ្ងៃអាទិត្យចុងសប្តាហ៍មុននេះរដ្ឋាភិបាលយោធាបានប្រកាសថាការសម្រេចបានសន្តិភាពយួងវែងសម្រាប់ប្រទេសជាដើមមូលគឺជាគោលនយោបាយមួយ ផ្នែកនៃផែនទីចង្អុលផ្លូវរបស់លោកសិក្ដីថ្លែងការណ៍បានកូបញ្ជាយ៉ាងដូចនេះថាវាចាំបាច់ណាស់ដែលត្រូវបដោតឬសន្តិភាពជាអចិន្ត្រៃយ៍តាមរយៈការស្វែងរកដំណោះស្រាយដោយកិច្ចចរចាទៅតាមបាយបត់នៃប្រជាធិបតេយ្យដើម្បីដោះស្រាយបញ្ហានយោបាយជាបន្តបន្តកូបញ្ជាថាក្រៅពីទទួលបានការអញ្ជើញពីរបបដឹកនាំយោធាក្នុងថ្ងៃពីດາວខាងលើនេះក្រមប្រដាប់អាវុធនៃសម្ព័ន្ធជាការ៉ែននិងក្រមប្រដាប់អាវុធជំនឿជាតិភេតិកផ្សេងផ្សេងទីស្ថិតនៅក្នុងក្រមអង្គការ ប្រដាប់អាវុធជន់ជាតិភៀតទិញបានប្រកបបដិសੈតមិនចូលរួមក្រុមប្រដាប់អាវុធនៃសម្ព័ន្ធជាតិការ៉ែនបានអះអាងថាពលកិគ្មានបំណងចូលរួមគិច្ចចារណាមួយជាមួយរដ្ឋាភិបាលយូធានោះឡើយកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិះ២អាហារ